សួស្តីប្រិមត្តជាទីមេត្រីអនុសេឆាណែលបានវិលមកជួបប្រិមសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានសង្គមនិងជីវិតដែលព័ត៌មានមួយនេះលើកឡើងអំពីភារកិច្ចលោកអភិបាលខណ្ឌ 7 បកក្រាឆ្លើយតបចំពោះអ្នករិះគន់ក្រោយអ្នកស្រីប្តឹងប្តីករណីដេកជាមួយស្រីថ្មីករណីប្តឹង ចាប់ប្តីដេកជាមួយស្រីស្នេហ៍នៅក្នុងខុនដូនៅក្នុងខេត្តសៀមរាបនោះបន្ទាប់ពីមានការរិះគន់ពីមនុស្សមួយចំនួនថាធ្វើបែបនេះមិនត្រឹមត្រូវមិនអាណិតដល់ប្តីខ្លួនឯងនោះមកស្ត្រីជាប្រពន្ធរបស់លោកអភិបាលខណ្ឌ 7 មករានោះបានចេញមុខបំភ្លឺឆ្លើយតបចំពោះអ្នករិះគន់នោះថាអ្នកថាធ្វើនេះមិនត្រូវគឺមកពីអ្នកនោះនៅតែជ្រុងម្ខាង មិនដឹងថាបីជ្រុងទៀតយ៉ាងណានោះទេតតែជួបខ្លួនឯងទើបដឹងច្បាស់ថាឈឺចាប់យ៉ាងណាស្ត្រីជាប្រពន្ធមានឈ្មោះជាករណាបានបង្ហោះឃ្លីបវីដេអូតាមទាន់ប្តីនាំស្រីស្នេហ៍ដេកខុនដូនៅក្នុងខេត្តសៀមរាបនិងសម្រាប់កិច្ចនាំដេកាកោះហៅបរិសុទ្ធជាប្តីទៅសាកសួរផងក្នុងករណីបណ្ដាញសង្គម Facebook របស់ខ្លួនកាលពីថ្ងៃទី2កុម្ភៈឆ្នាំ2021កន្លងទៅជាមួយទៅនឹងសំណេរថាសូមអរគុណមិត្តទាំងអស់គ្នា ដែលសួរសតុខ្ញុំទាំងអ្នកគ្រប់គ្រងនិងអ្នកមិនគ្រប់គ្រងតែខ្ញុំសូមបញ្ជាក់ថាអ្នកថាខ្ញុំធ្វើនេះមិនត្រូវគឺមកពីអ្នកនៅតែជ្រុងម្ខាងមិនដឹងថាបីជ្រុងទៀតយ៉ាងណានោះទេអ្នកមិនបានស្ថិតនៅក្នុងស្ថានភាពជាខ្ញុំគួររំលឹកថាលោកហៀកចាន់លៀងដែលជាអភិបាលខណ្ឌ 7មករាត្រូវបានកម្លាំងអាវុធហត្ថខេត្តសៀមរាបឃាត់ខ្លួនកាលពីវេលាម៉ោង 11:30 ថ្ងៃទី30ខែមករាឆ្នាំ 2021នៅចំណុចបន្ទប់ខុនដូមួយកន្លែងស្ថិតនៅក្នុងភូមិគ្រោះសង្កាត់ស្វាយដង្គមខេត្តក្រុងសៀមរាបការឃាត់ខ្លួននេះធ្វើឡើងតាមពាក្យបណ្ដឹងពីស្ត្រីឈ្មោះជាករណាអាយុ46ឆ្នាំមុខរបរមន្ត្រីរាជការមានទីលំនៅក្នុងភូមិបាងឈូសង្កាត់នេរ៉ូតខណ្ឌច្បារអំពៅត្រូវជាប្រពន្ធស្របច្បាប់ ដែលបានប្តឹងចោតប្រកាន់ជនសង្ស័យជាប្តីមានឈ្មោះហៀកចាន់លៀងពីបទផិតស្របពេលដែលលោកអភិបាលរងរូបនេះកំពុងស្ថិតនៅក្នុងបន្ទប់តែពីអ្នកជាមួយស្រីស្នេហ៍នៅក្នុងបន្ទប់ខុនដូខាងលើ តាមប្រភពពីមន្ត្រីអាវុធហត្ថខេត្តសៀមរាបបានបានដឹងថាដោយមានការអនុវត្តនិងការអនុញ្ញាតពីលោកឧត្តមសនីត្រីប៉ោ វ៉ានីតមេបញ្ជាការរងកងរាជអាវុធហត្ថខេត្តសៀមរាបវេលាម៉ោង11:30នាទីយប់ថ្ងៃទី30មករាឆ្នាំ2021កម្លាំងការិយាល័យប្រចាំការជួយដូរមនុស្សនិងការពារអនិតិជនខេត្តសៀមរាបបានចុះដល់បន្ទប់ខុនដូមួយកន្លែងស្ថិតនៅក្នុងភូមិគ្រោះសង្កាត់ស្វាយដង្គមខេត្តក្រុងសៀមរាបខណៈនោះកម្លាំងជំនាញបានឃើញឈ្មោះហេងបូឡែនភេទស្រីអាយុ23ឆ្នាំដែលត្រូវជាស្រីស្នេហ៍របស់លោកអភិបាលខណ្ឌ 7មករារស់នៅសង្កាត់បឹងទំពុនខណ្ឌ មានជ័យរាជធានីភ្នំពេញនិងលោកហៀកចាន់លៀងអាយុ42ឆ្នាំជាអភិបាលរងខណ្ឌ 7មករាកំពុងនៅក្នុងបន្ទប់ជាមួយគ្នាដោយមានការសម្របសម្រួលនីតិវិធីពីលោកព្រះរាជអាជ្ញាអមស្លាដំបងខេត្តសៀមរាបកម្លាំងកងរាជអាវុធហត្ថខេត្តសៀមរាបបានធ្វើការនាំខ្លួនបរិសុទ្ធនិងស្ត្រីទាំងពីរនាក់មកការិយាល័យជំនាញដើម្បីធ្វើការសាកសួរពាក់ព័ន្ធទៅនឹងអំពើផិតក្រោយមកដោយមានការឯកភាពពីលោកព្រះរាជអាជ្ញារងអមស្លាដំបងខេត្តសៀមរាបសម្រាប់ ធ្វើការឃាត់ខ្លួនលោកហៀកចាន់លៀងក៏សាងសំណុំរឿងបញ្ជូនទៅអัยការអមស្លាដំបងខេត្តសៀមរាបចំពោះស្ត្រីដែលមានឈ្មោះថាហេងបូឡែនដែលត្រូវជាស្រីស្នេហ៍ត្រូវបានអនុញ្ញាតឲ្យត្រឡប់ទៅផ្ទះវិញបន្ទាប់មកនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2021កម្លាំងជំនាញបានបញ្ជូនខ្លួនបរិសុទ្ធជាប្តីដែលមានឈ្មោះថាហៀកចាន់លៀងទៅស្លាដំបងខេត្តសៀមរាបដើម្បីបើកសវនាការជំនុំជម្រះក្តីលើសំណុំរឿងអំពើផិតតាមពាក្យបណ្ដ
ពលរដ្ឋខ្មែរដែលរស់នៅក្នុងខេត្តសៀមរាបបានចូលរួមក្នុងការប្រកាសអាសនៈរបស់លោកហ៊ុនសែនក្នុងសំណាក់ប្រជាពលរដ្ឋនៅក្នុងខេត្តសៀមរាបនៅថ្ងៃទី 6 ខែពិបត្តិផុតប៉ុន្តែទោះនេះត្រូវព្យួរទាំងអស់ពលគឺជនជាប់ចោតត្របានដោះលែងឲ្យមានសេរីភាពវិញជុំវិញទៅនឹងព័ត៌មានខាងលើនេះអ្នកយកព័ត៌មានយើងមិនអាចទាក់ទងសុំយោបល់បញ្ជាក់បន្ថែមពីលោកហៀកចាន់លៀងដែលជាអភិបាលរងខណ្ឌ 7 មករានិងលោកស្រីជាសកលណាដែលជាអ្នកពាក់ព័ន្ធបន្តេកាលពីល្ងាចមិញនេះយ៉ាងណាយើងរងចាំទទួលការបកស្រាយបំភ្លឺពីក្រុមភាគីពាក់ព័ន្ធទាំងអស់
ដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗជារៀងរាល់ថ្ងៃសូមប្រិមត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា